យើងយកអុកស៊ីសែនបាទបដជាច្រើនផ្ដុំគ្នាជាមួយនឹងធាតុគីមីរបស់កាបូនយើងវាបង្កើតបានជាឧស្ម័នកាបូបូនិកបាទឧស្ម័នកាបូបូនិកបាទចំណុចទី2បន្តទៀតក្នុងវិខភាគល្អិតនៃអុកស៊ីសែនច្រើនផ្ដុំគ្នាជាមួយនឹងធាតុគីមីនៃអ៊ីដ្រូសែនច្រើនអញ្ចឹងអុកស៊ីសែនច្រើននិងអ៊ីដ្រូសែនច្រើនអញ្ចឹងអុកស៊ីសែននៅក្នុងលំហបរិយាកាសអ៊ីដ្រូសែនក៏វានៅក្នុងលំហបរិយាកាសដូចគ្នាដែរអញ្ចឹងកាលណាវាបង្កើតវាអុកស៊ីសែនច្រើនអ៊ីដ្រូសែនច្រើនបង្កើតលីឡំចូលគ្នាមកវាបង្កើតបានជាអង្គធាតុសមាសគឺទឹកដែលយើងហៅថាជាអង្គធាតុរាវណាជាអង្គធាតុរាវនោះឯងចំណុចទី3ភាគល្អិតនៃកាបូនបាទអុកស៊ីសែននិងអ៊ីដ្រូសែនអញ្ចឹងគេយកកាបូនអុកស៊ីសែននិងអ៊ីដ្រូសែនលីចូលគ្នានៅច្រើនផ្ដុំគ្នាបង្កើតបានជាអង្គធាតុសមាសមួយហៅថាស្ករបាទដែលវាជាអង្គធាតុធាតុរឹងនេះចំណុចទី3ដែលយើងនិយាយអំពីអង្គធាតុសុទ្ធអញ្ចឹងធាតុសុទ្ធចែកចេញបានប្រភេទទល់គឺមានពីរប្រភេទគឺអង្គធាតុទល់និងអង្គធាតុសមាសចំណុចទី4ល្បាយតើអ្វីជាល្បាយអញ្ចឹងល្បាយបានបញ្យល់ប្រាប់យើងគ្រូបានប្រសោប្រាប់យើងណាអញ្ចឹងបន្តទៀតមករូបធាតុទាំងអស់ដែលនៅជុំវិញខ្លួនយើងដែលមានទឹកដីខ្យល់សិលាថ្មហ្នឹងសុទ្ធតែបង្កឡើងពីធាតុបាទឬសមាសធាតុទាំងអស់ចឹងមានថាទឹកដីខ្យល់ហ្នឹងវាកាត់ឡើងពីការបាទកាត់ឡើងពីធាតុឬក៏សមាសធាតុទាំងអស់ហ្នឹងលាយឡំចូលគ្នានឹងឯងឬធាតុឬសមាសធាតុនៅក្នុងធម្មជាតិពុំស្ថិតក្នុងភាពសុទ្ធទាំងអស់ទេអញ្ចឹងមានថាអ្វីទាំងអស់ដែលនៅក្នុងធម្មជាតិទាំងអស់ហ្នឹងវាមិនអាចសុទ្ធទាំងអស់ទេបាទភាគច្រើននៃរូបធាតុទាំងអស់នេះស្ថិតនៅក្នុងភាពជាល្បាយមែនអត់កូនស្វែងយល់ថាវាជាល្បាយមែនអត់នៅក្នុងបរិយាកាសយើងទាំងអស់ហ្នឹងបាទអញ្ចឹងមានថាវាមិនមែនសុទ្ធទាំងអស់ហើយអញ្ចឹងភាគច្រើនវាគឺជាល្បាយបាទតែល្បាយជារូបធាតុបង្កឡើងដោយរបៀបណាខ្លះបាទអញ្ចឹងតាមមេរៀនរបស់យើងការពិសោធន៍ទី1ឧទាហរណ៍គេយកដែកគោលបាទហើយនិងអុកស៊ីស៊ីសែនបាទដែកគោលអុកស៊ីសែនអញ្ចឹងកូនសង្កេតមើលនេះគឺជាអុកស៊ីសែនមានថាអុកស៊ីសែនគឺជាខ្យល់មែនទេកូនអញ្ចឹងមានថានៅក្នុងកែវហ្នឹងមានខ្យល់ទេបាទមានតែយើងអាចមើលឃើញស្មានហ្នឹងកូនអុកស៊ីសែនមើលឃើញអត់យើងមើលអត់ឃើញទេមែនទេកូនបាទចុះនេះវិញកូននេះស្អីគេនោះដែកគោលបាទដែកគោលនេះកូនណាហ្នឹងគឺជាដែកគោលនេះក្នុងនេះកូននេះបាទនេះគឺដែកគោលណាអញ្ចឹងពេលដែលគ្រូយកដែកគោលនេះណាយកដែកគោលហ្នឹងទៅដាក់ក្នុងអុកស៊ីសែននេះណាដាក់ចូលទៅអញ្ចឹងមានថាក្នុងនោះវាកាត់ឡើងពីការលីអុកស៊ីសែនជាមួយដែកគោលណាមានថាវាជាអង្គធាតុអីហ្នឹងគឺដែកហ្នឹងដែកគោលហ្នឹងគឺជាអង្គធាតុទោលណាដែកគោលគឺជាអង្គធាតុទោលរីឯអុកស៊ីសែនក៏ជាអង្គធាតុទោលដូចគ្នាដែរណាអញ្ចឹងមានថាវាបង្កឡើងពីអង្គធាតុទោលនិងអង្គធាតុទោលទី1បាទទី2គេយកដែកគោលហ្នឹងហើយនឹងទឹកឬទឹកខ្មេះបាទនេះកូននេះទឹកកូននេះនេះទឹកកូនណាទឹកបាទមិនទឹកខ្មេះគឺទឹកអញ្ចឹងកូនចាក់ទឹកចូលក្នុងកែវមួយបាទណាកូនបាទចាក់ទឹកចូលក្នុងកែវហ្នឹងទៅបាទឃើញទឹកកូនណាបាទទឹកបន្តមកទៀតគ្រូយកដែកគោលហ្នឹងទៅដាក់ក្នុងទឹកហ្នឹងវិញបាទណាយកដែកគោលទៅដាក់ក្នុងទឹកហ្នឹងវិញនេះអញ្ចឹងយើងដឹងថាដែកគោលនេះគឺជាអីគេកូនគឺជាអង្គធាតុទោលនេះជាអង្គធាតុទោលរីឯទឹកវិញទឹកជាអង្គធាតុអីកូនទឹកគឺជាអង្គធាតុសមាសហើយគាត់ថាសមាសដោយសារតែទឹកហ្នឹងវាកើតឡើងពីអុកស៊ីសែនច្រើននិងអ៊ីដ្រូសែនច្រើនបាទលាយចូលគ្នាណាវាបង្កើតបានទៅជាទឹកនឹងឯងអញ្ចឹងពេលយើងដាក់ចូលមកអញ្ចឹងមានថាវាគឺជាប្រតិកម្មមួយរវាងដែកហើយនឹងទឹកអញ្ចឹងដែកគឺជាអង្គធាតុទោលរីឯទឹកគឺជាអង្គធាតុសមាសអញ្ចឹងនេះគឺជាល្បាយដូចគ្នាដែរកូនណាក៏ជាល្បាយដូចគ្នាដែរបាទទី3បាទទី3ឧស្ម័នកាបូនិកនិងទឹកកំបោរអញ្ចឹងគ្រូអត់ប្រើទឹកកំបោរទេគ្រូប្រើទឹកកាហ្វេវិញបាទគ្រូប្រើទឹកកាហ្វេវិញបាទអញ្ចឹងនេះកូននេះគឺជាកាហ្វេណាកាហ្វេបាទអានេះក៏ជាទឹកដែរអញ្ចឹងក៏ចាក់ទឹកចូលក្នុងកែវមួយបាទចូលក្នុងកែវមួយមកហើយគូយកកាហ្វេហ្នឹងបាទណាកាហ្វេអញ្ចឹងមិនដឹងថាមិនដឹងថាទឹកហ្នឹងគឺជាអង្គធាតុអីកូនមែនគឺជាអង្គធាតុសមាសណាទឹកជាអង្គធាតុសមាសចុះកាហ្វេតើកាហ្វេជាអង្គធាតុទោលមែនមែនទេកូនកាហ្វេនេះគឺជាអង្គធាតុសមាសទេដោយសារតែវាបង្កឡើងពីធាតុគីមីជាច្រើននៅក្នុងហ្នឹងបង្កើតបានជាកាហ្វេហ្នឹងឯង។ បាទអញ្ចឹងក្នុងនោះវាមានជាតិកាហ្វេផងមានជាតិស្ករផងក្នុងនោះមានស្រាប់ហើយអញ្ចឹងគ្រូដាក់វាចូលក្នុងទឹកហ្នឹងឯងបាទណាគ្រូដាក់វាចូលក្នុងទឹកមកបាទអញ្ចឹងយើងសង្កេតឃើញថាទឹកកាហ្វេនេះវាបង្កឡើងពីអង្គធាតុទោលនិងអង្គធាតុទោលបាទដែលមានទឹកកាហ្វេហើយនឹងទឹកហ្នឹងគឺបាទគឺជាបាទបង្កឡើងពីអង្គធាតុទោលនិងអង្គធាតុទោលបាទអញ្ចឹងតាមរយៈឧទាហរណ៍នៃការពិសោធន៍ខាងលើហ្នឹងបាទយើងសង្កេតឃើញថារូបធាតុទាំងឡាយណាដែលកើតឡើងណាពីការលាយចូលគ្នារវាងអង្គធាតុទោលនិងអង្គធាតុទោលដែលមានថាគឺឡើងពីដែកគោលហើយនិងអុកស៊ីហ្សែនមិញហ្នឹងគឺអង្គធាតុទោលនិងអង្គធាតុទោលមួយទៀតដែកគោលនឹងអីនឹងទឹកអញ្ចឹងដែកគោលទឹកគឺជាអង្គធាតុទោលនិងអង្គធាតុសាមញ្ញអញ្ចឹងហើយមួយទៀតគឺកើតឡើងពីអីអង្គធាតុបាទសមាសនិងអង្គធាតុសមាសហ្នឹងបាទវាបង្កឡើងគឺជាល្បាយទាំងអស់អញ្ចឹងល្បាយហ្នឹងវាបង្កឡើងដោយមាន3របៀបហ្នឹងមានបង្កឡើងពីរវាងអង្គធាតុទោលនិងធាតុទោលហើយរវាងអង្គធាតុទោលនិងធាតុសមាសនិងរវាងអង្គធាតុសមាសនិងអង្គធាតុសមាសបាទហើយល្បាយយើងដឹងថាល្បាយមានប៉ុន្មានប្រភេទកូនបាទល្បាយមានពីរប្រភេទគឺល្បាយស្មើសាច់និងល្បាយមិនស្មើសាច់អញ្ចឹងអ្វីទៅថាហៅថាល្បាយស្មើសាច់អញ្ចឹងកូនបន្តទៀតមកនៅទំព័រទី88ល្បាយស្មើសាច់គឺជាល្បាយដែលគេពុំអាចមើលឃើញធាតុបង្ករបស់វាអញ្ចឹងដើម្បីឲ្យងាយច្បាស់នេះក្នុងនេះគេពិសោធន៍ដែលមានអំបិលទឹកបាទយកមកកូរយកទៀតដល់ទឹកអំបិលហ្នឹងហៅថាល្បាយស្មើសាច់មិនបានថាល្បាយស្មើសាច់កូនអញ្ចឹងគូពិសោធន៍ដល់កូនឃើញមួយទៀតបាទណាគូយកកាហ្វេនេះចេញសិនបាទកាហ្វេនោះក៏បានដែរតែគូដកចេញសិនទៅណាបាទបាទបាទនេះគឺទឹកកូនណាទឹកអញ្ចឹងគ្រូយកអំបិលនេះគឺជាអំបិលកូនបាទអំបិលអញ្ចឹងគ្រូយកអំបិលហ្នឹងលាយជាមួយនឹងទឹកហ្នឹងបាទលាយជាមួយទឹកហើយគ្រូកូរវាបាទគ្រូកូរវាឲ្យអំបិលរលាយអស់បាទណារលាយក៏អស់ហ្នឹងអញ្ចឹងពេលហ្នឹងកូនសង្កេតមើលថាតើយើងមើលឃើញអំបិលទេកូនអំបិលរលាយអស់ទេកូនបាទរលាយអស់ហើយអញ្ចឹងវាទៅជាគេហៅថាទឹកអំបិលអញ្ចឹងទឹកអំបិលហ្នឹងមានថានៅពេលដែលយើងយកអំបិលមកកូរលាយនឹងទឹករហូតដល់អំបិលរលាយអស់ហើយយើងមិនអាចមើលឃើញអំបិលហើយនឹងទឹកបាទមានតែមើលឃើញតែមួយប្រភេទគាត់គឺទឹកដែលហៅថាទឹកអំបិលអញ្ចឹងអានេះគេហៅថាល្បាយស្មើសាច់ណាល្បាយស្មើសាច់អញ្ចឹងមិនមែនមានតែអំបិលទេក៏មិនមែនមានទឹកអំបិលទឹកស្ករបាទទឹកស្ករយកស្ករសមកកូរចូលគ្នាក៏ហៅថាល្បាយស្មើសាច់ដែរបាទនេះកូនបាទចុះបើយើងឧទាហរណ៍ថាឥឡូវកូនឯងចង់ញ៉ាំទឹកក្រឡុកណាទឹកក្រឡុកតើគ្រូសំពូកថាទឹកក្រឡុកជាល្បាយស្មើសាច់ទេកូនមើលទឹកក្រឡុកហ្នឹងវាកើតឡើងពីផ្លែឈើជាច្រើនមែនទេកូនហើយគេក្រឡុកចូលគ្នាទៅដល់ពេលក្រឡុកអស់ទៅណាគេមានតកស្ករទឹកស្ករចូលនេះច្រើនណាស់ដល់ពេលកូនក្រឡុកអស់ទៅតើកូនមើលឃើញមានផ្លែឈើនៅផ្លែឈើទៀតអត់កូនអត់ទេចឹងមានថានៅពេលដែលគេក្រឡុកទឹកក្រឡុកទៅវាទៅជាអង្គធាតុតែមួយប្រភេទយើងមើលឃើញតែមួយប្រភេទទេអត់មានឃើញអត់មានឃើញផ្លែឈើអីផ្សេងៗនៅក្នុងហ្នឹងកន្លែងដែលគ្នាអញ្ចឹងអាហ្នឹងក៏ជាល្បាយស្មើសាច់ដែរកូនបាទល្បាយស្មើសាច់បាទទី2គឺល្បាយមិនស្មើសាច់អ្វីទៅល្បាយមិនស្មើសាច់ល្បាយមិនស្មើសាច់គឺជាល្បាយដែលគេមើលឃើញធាតុបង្ករបស់វាអញ្ចឹងក្នុងមេរៀនយើងឧទាហរណ៍ថាល្បាយអង្ករជាមួយដីខ្សាច់បាទអញ្ចឹងមានថាគេយកអង្ករដីខ្សាច់មកហើយគេបាទក្របនេះក្របខ្សាច់ហើយនឹងក្របអង្ករអញ្ចឹងពេលទៅគេមើលទៅយើងមើលឃើញក្របអង្ករផ្សេងយើងមើលឃើញក្របខ្សាច់ផ្សេងអាហ្នឹងគេហៅថាល្បាយមិនស្មើសាច់ឧទាហរណ៍និយាយពីសម្លកូនកូនស្គាល់មើលសម្លដូចជាសម្លកកូណាសម្លការីគេក៏ឃើញមានបន្លែមានសាច់មានត្រីបាទដល់ឡែកតែគ្នាកូនទោះបីចង់ហៅក៏ដោយក៏នៅតែមើលឃើញប្រភេទនៃបន្លែឬក៏ត្រីសាច់ផ្សេងៗក្នុងនោះដែរអញ្ចឹងហៅថាល្បាយមិនស្មើសាច់វាក៏ជាល្បាយដែរតែល្បាយមិនស្មើសាច់ព្រោះវាមិនអាចរលាយចូលគ្នាបានទាំងអស់នោះទេអញ្ចឹងយើងមើលឃើញធាតុបង្កមួយរបស់វាអាហ្នឹងហៅថាល្បាយមិនស្មើសាច់តើគេអាចញែកធាតុបង្ករបស់ល្បាយស្មើសាច់និងមិនស្មើសាច់តាមវិធីណាខ្លះបាទអញ្ចឹងគេអាចញែកធាតុបង្ករបស់បាយដោយវិធីផ្សេងៗដូចជាវិធីចម្រោះហ្នឹងម៉េចនេះកូនមើលឧទាហរណ៍ក្នុងរៀនរបស់យើងបាទគេមានល្បាយស្ករនិងសាច់អ ញ្ចឹងគេយកដីខ្សាច់ចាក់ក្នុងទឹកស្ករបាទហើយគេយកទឹកស្ករហ្នឹងគេយកទៅសម្រាប់វាបាទគេចាក់ទឹកអស់មកយើងនឹងឃើញបាតកែវនោះគឺមាននៅដីខ្សាច់ហ្នឹងនៅដីខ្សាច់ហ្នឹងហៅថាវិធីបាទបំណិតវាបាទពីបំណិតវាដើម្បីឲ្យឃើញយើងឃើញធាតុបង្កប់ផ្សេងផ្សេងពីគ្នាហ្នឹងគេញែកវាដើម្បីដឹងថាវាជាល្បាយស្មើឬមិនល្បាយមិនស្មើសាច់អញ្ចឹងកាលណាគេញែកទៅឃើញវាតម្លៃគ្នាបែបហ្នឹងហ្នឹងគេថាល្បាយមិនស្មើសាច់ហ្នឹងឯងបាទនេះយើងបានទឹកសាច់ផ្សេងយើងបានទឹកស្ករផ្សេងឧទាហរណ៍ទី2បាទនេះឧទាហរណ៍ទី2មានថាគេយកកំទេចដែកហើយគេហៅថាលាយជាមួយនឹងបាទមេដែកហ្នឹងបាទរោលលើនឹងមកហើយគេធ្វើយកមេដែកដាក់លើនឹងមកយើងឃើញកំទេចដែកហ្នឹងវាទៅតោងបាទទៅតោងជាមួយមេដែកអញ្ចឹងអាធាតុបង្កប់ផ្សេងទៀតផ្សេងទៀតដែលវាមិនអាចតោងជាមួយមេដែកបានហ្នឹងអញ្ចឹងពេលហ្នឹងយើងអាចវិធីញែកជាមួយគេហៅថាវិធីគេហ្នឹងកូនបាទហ្នឹងមិញអាហ្នឹងដូចជាបំណិតដែរកូនអាមួយខាងលើដូចជាចម្រោះគេច្រោះវាណាបាទនេះគឺបំណិតដើម្បីធ្វើឲ្យឃើញថាដឹងថាអង្គធាតុហ្នឹងជាអង្គធាតុជាល្បាយស្មើឬមិនល្បាយមិនស្មើសាច់ឯងបាទអញ្ចឹងសរុបមកវិញបាទអញ្ចឹងគ្រូអាចបង្ហាញកូនឃើញមួយនេះដូចជាដែកគោលនឹងទឹកមិញអញ្ចឹងកូនបាទដែកគោលនឹងទឹកមិញអញ្ចឹងមានថាពេលយើងចាក់ទឹកចេញអស់ទៅគឺយើងមើលឃើញអីគេកូនយើងមើលឃើញដែកគោលនឹងឯងអញ្ចឹងមានថាវិធីនេះគេថាវិធីបាទចម្រោះឬថាបំណិតវានឹងឯងបាទចុះ។